ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីអញ្ជើញមានវត្តមាន4ថ្ងៃពេញដើម្បីដឹកនាំតាមដាននិងត្រួតពិនិត្យការប្រឡងប្រជែងជ្រើសរើសគ្រូអនុវិទ្យាល័យចាប់តាំងពីថ្ងៃទី2រហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2024នេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណការបានអញ្ជើញមានវត្តមានតាំងពីព្រឹករហូតដល់ពេលរសៀលរយៈពេល4ថ្ងៃពេញដើម្បីជ្រើសរើសវិញ្ញាសាសម្រាប់ការប្រឡងប្រជែងក៏ដូចជាដឹកនាំតាមដាននិងត្រួតពិនិត្យវឌ្ឍនភាពនៃដំណើរការប្រឡងបន្ថែមលើវត្តមាននៃការអញ្ជើញជ្រើសរើសវិញ្ញាសានេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក៏បានអញ្ជើញចុះត្រួតពិនិត្យតាមបណ្ដាមណ្ឌលនៃមួយនិមួយរួមមានតាមបន្ទប់ប្រឡងនិងចំណុចពាក់ព័ន្ធផ្សេងៗទៀតដើម្បីធានាទៅដល់ដំណើរការនៃការប្រព្រឹត្តទៅស្របតាមនិយាមនីតិវិធីប្រតិបត្តិនៃការប្រឡងប្រជែងជ្រើសរើសមន្ត្រីរាជការស៊ីវិលដែលចេញដោយរាជរដ្ឋាភិបាលកម្ពុជាទន្ទឹមនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានអញ្ជើញសាក់សួរសុខទុក្ខទៅដល់អាណាព្យាបាលសាច់ញាតិរបស់បេក្ខជនដែលបានរងចាំលើកទឹកចិត្តបេក្ខជននៅក្រៅមណ្ឌលប្រឡងផងដែរកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ